គណៈជនជាទីគោរពសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យក្រសួងកសិកម្មនិងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងស្ថាប័នពាក់ព័ន្ធត្រៀមលក្ខណៈដោះស្រាយបញ្ហាទឹកនៅលើระดับប្រឹងខាងមុខការណែនាំរបស់សម្តេចធិបតីនាយករដ្ឋមន្ត្រីខាងលើធ្វើឡើងនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅទីស្តីការនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2024 សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងស្ថាប័នពាក់ព័ន្ធត្រៀមលក្ខណៈដ៏ស្រ័យបញ្ហាទឹកនេះនៅលើระดับប្រាំងខមុខនេះការណែនាំនេះធ្វើឡើងក្នុងឱកាសដែលសម្ដេចធិបតីហ៊ុនម៉ាណែតអញ្ជើញដឹកនាំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅទីស្តីការនាយករដ្ឋមន្ត្រីគឺវាមានសន្តិភាពនាប្រាក់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2024ក្នុងសេចក្តីប្រកាសបដិមានពិ មន្ត្រីបានបញ្ជាក់ថាសម្តេចបានណែនាំឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងគណៈកម្មាធិការជាតិគ្រប់គ្រងក្រមហន្តរាយព្រមទាំងស្ថាប័នពាក់ព័ន្ធត្រៀមលក្ខណៈដោះស្រាយបញ្ហាទឹកពីព្រោះការប្រែប្រួលអាកាសធាតុអាចធ្វើឲ្យរដូវប្រាំងឆ្នាំនេះអូសបន្លាយទៅយូរបន្ថែមពីនោះទៀតសម្តេចធិបតីហ៊ុនម៉ាណែតក៏បានណែនាំឲ្យពិនិត្យនិងស្ដារប្រព័ន្ធទិរិសាស្ត្រតាមគ្រប់លទ្ធភាពដែលមានផងដែរជាមួយគ្នានេះសម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងអំណរគុណដល់អញ្ញាធិបពាក់ព័ន្ធដែលបានខិតខំអន្តរាគមន៍ត ល <Sess> ីក្នុងការដោះស្រាយនូវបញ្ហាដែលពោរនៅក្នុងតំបន់មួយចំនួនខ្វះត ធ្វើស្រែប្រាំងដែលសារតែឆ្នាំនេះស្រូវឡើងថ្លៃហើយកសិករសម្រុកធ្វើស្រែប្រាំងឬផៃណកាสมជារួមផងដែរថាกระทรวงทุนเทียนទឹកនិងឧត្តនីយមបានចេញសេចក្តីជូនដំណឹងស្ដីពីការផ្ជាកអក្សរសាធិធិលើកទី1សម្រាប់រដូវប្រាំងឆ្នាំ2024កាលពីថ្ងៃទី22ខែធ្នូឆ្នាំ2023ដោយបញ្ជាក់ថាចាប់ពីខែកុម្ភៈដល់ខែឧសភាអក្សរសាធិធិការកម្ដៅជាលំដាប់និងកដៅខ្លាំងនៅក្នុងខែមេសាដល់ដើមខែឧសភាกระทรวงក៏បានអំពាវនាវដល់ស្ថាប័នពពក អញ្ញាធមដែលដីនឹងសាធរណៈជនចូលរួមសហការថែរសានឹងប្រាប្រាស់ទឹកដោយសន្សំសំចៃក្នុងកម្រិតខ្ពស់បំផុតជាពិសេសបੰដាតំបានជនឧបတ်ដាច់ស្រយ៉ាលនៅឆ្ងាយពីប្រភពទឹក។បុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ។